បាទសូមជម្រាបសួរនេះគឺជាភាគទី111ដែលខ្ញុំបាទនឹងលើកយកមកជូនលោកអ្នកប្រុសស្រីបបួលគ្នាពិចារណាមើលយើងកើតមកជាមនុស្សមនុស្សមានធម្មាសញ្ញាហើយមនុស្សមានវប្បធម៌មានសង្គមធម៌របស់ខ្លួនបាននិយាយអំពីជាតិខ្មែរយើងវិញយើងបានកសាងព្រះនគរ2000ឆ្នាំមកហើយតាំងពីព្រះនគរយើងនៅក្នុងប្រវត្តិសាស្ត្របានត្រូវគេស្គាល់ថាឈ្មោះនគរហ្វូណនវប្បធម៌សង្គមធម៌ជាតិយើងចាត់ទុកថាជាការកសាងប្រកបទៅដោយសេចក្តីរីកចម្រើនមានកិត្តិយសមានកិត្តិនាមល្បីសុសសាយក្នុងដែនអាស៊ីពាក្នេដល់មកសម័យឥឡូវនេះជាង2000ឆ្នាំមកហើយយើងក៏ឃើញថាប្រទេសជាតិនានាជុំវិញយើងតាំងតែពីមុនដែលជាតិសាសន៍មួយចំនួនមកសុំស្នាក់អាស្រ័យនៅក្នុងដែនកម្ពុជារដ្ឋយើងមកបម្រើសេវាកម្មឲ្យយើងមកចម្លងយកវប្បធម៌សង្គមធម៌យើងទៅតាក់តែងជាវប្បធម៌ជាសង្គមធម៌របស់ពួកផងគេរហូតដល់គេខ្លាយទៅជានគរមានប្រជាជនរស់នៅសុខដុមរមនាចម្រើនរុងរឿងអញ្ចឹងយើងជាជាតិត្រកូលខ្មែរនេះមានការចេះដឹងមានការយល់ដឹងបានកសាងបានបង្ហាញថ្មីដៃហើយមានភ័ស្តុតាងជាក់លាក់ទុកបន្សល់រហូតដល់សពថ្ងៃថាជាតិត្រកូលខ្មែរយើងនេះមិនមែនជាមនុស្សព្រៃមិនមែនជាមនុស្សព្រៃផ្សៃមិនមែនជាមនុស្សយងខ្នងមិនមែនជាមនុស្សអបលៈមិនមែនជាមនុស្សដែលចោលមសៀតទេអញ្ចឹងហើយបានជាបុរាណលោកប្រាប់កូនចៅតំណតវងមកថាខ្មែរនេះពូជអ្នកជាបច្ចុប្បន្ននេះតាំងពីឆ្នាំ1993មកយើងទទួលនៅសុពលភាពតាមកិច្ចព្រមព្រៀងទីក្រុងប៉ារីចុះថ្ងៃទី23ខែតុលាឆ្នាំ1993ដែលនានាប្រទេសហៅថាសហគមន៍អន្តរជាតិជួយជ្រោមជ្រែងយើងឲ្យស្ដារឡើងវិញឲ្យរៀបចំកសាងប្រទេសឲ្យតាក់តែងនៅរចនាសម្ព័ន្ធអភិបាលកិច្ចរដ្ឋមានរដ្ឋធម្មនុញ្ញជាច្បាប់កំពូលនៃប្រទេសហើយនៅក្នុងបុព្វកថានៃច្បាប់រដ្ឋធម្មនុញ្ញប្រទេសកម្ពុជាយើងប្រកាសយកអនុវត្តនៅរបបប្រជាធិបតេយ្យសេរីពហុបកមានប្រព័ន្ធគ្រប់គ្រងជារាជានិយមអាស្រ័យរដ្ឋធម្មនុញ្ញរាជរដ្ឋាភិបាលកើតឡើងដោយការតែងតាំងនៃអង្គនីតិបញ្ញត្តិដែលអង្គនីតិបញ្ញត្តិគឺរដ្ឋសភានោះកើតឡើងដោយប្រជាមតិបោះឆ្នោតជ្រើសតាំងផ្ដល់សេចក្តីទុកចិត្តឲ្យធ្វើជាតំណាងរបស់ប្រជាពលរដ្ឋតែវាជាភពវាសនាមិនល្អអ្នកដែលកើតចេញពីប្រជាមតិនោះคล้ายទៅជាកសាងនៅរបបព្រៃផ្សៃយងខ្នងសាហាវខូខើអាងកំឡាំងបាយអាងអំពើហង្សាផ្ដាច់ការយងខ្នងហើយទីបំផុតនៅក្នុងឆ្នាំ2017នេះចាប់តាំងពីខែកញ្ញាមករហូតដល់តុលានេះឃើញថាអំណាចផ្ដាច់ការនឹងប្រហើនឡើងយងខ្នងឡើងគៀបសង្កត់ខ្លាំងឡើងប្រមាថព្រះ
បរមមហាក្សត្រប្រមាថស្ថាប័នរាជានិយមប្រមាថស្ថាប័នបែងចែកអំណាចនានានិងជាមូលដ្ឋានធ្ងន់ធ្ងរប្រមាថការទៀនរំលោភរដ្ឋធម្មនុញ្ញហើយវាប្រើពាក្យមមាត់ថាវាស្របច្បាប់វាប្រើពាក្យមមាត់ថាវាអនុវត្តច្បាប់វាប្រើពាក្យមមាត់ថាវាជាអ្នកនៅខាងច្បាប់អញ្ចឹងបងប្អូនយកមកគិតមើលថាតើវានៅខាងច្បាប់ឬក៏ប្រជាពលរដ្ឋយើងនៅខាងច្បាប់ទេណាបើប្រជាពលរដ្ឋយើងនៅខាងច្បាប់យើងមានសិទ្ធិសេរីភាពយើងមានសិទ្ធិសពបែបយ៉ាងក្នុងការតវ៉ារោគសក្តិយុត្តិធម៌ក្នុងសង្គមទាំងនយោបាយទាំងសង្គមទាំងសេដ្ឋកិច្ចតែផ្ទុយទៅវិញមិនមែនយើងមានសិទ្ធិទេវាទៅជារបបផ្ដាច់ការយងក្នុងនោះមានសិទ្ធិមកលើយើងហើយវាបំរុងនឹងប្លន់យើងឲ្យអស់គ្មានសេសសល់ទាំងទ្រព្យសម្បត្តិដែលជាធនធានរបស់ជាតិយើងទាំងស្ថាប័នបែងចែកអំណាចដែលយើងរៀបចំទាំងសញ្ញាឆ្នោតរបស់យើងដែលយើងបោះវាប្រមាថគ្រប់ប្រព័ន្ធនិងរចនាសម្ព័ន្ធនិងស្ថាប័នទាំងអស់អញ្ចឹងយើងយកមកគិតថាតើវាជារបបស្របច្បាប់ឬក៏វាជារបបដែលខុសច្បាប់ហើយបើវាខុសច្បាប់ដោយវាអាងកំភ្លើងដោយវាអាងកម្លាំងដោយវាអាងសមាជិកយងក្នុងប្រៃផ្សៃអ្នកលេងបាតផ្សាតើយើងយល់ថាយើងរស់ឲ្យវាធ្វើតាមចិត្តមាក់ងាយដល់ជាតិត្រកូលយើងដល់ប្រព័ន្ធដែលយើងចង់បានសម្រាប់គ្រប់គ្រងប្រទេសជាតិយើងនឹងសម្រាប់បន្តទៅដល់កូនចៅយើងបានសេចក្តីសុខសប្បាយនោះយ៉ាងណាអញ្ចឹងយើងសួរខ្លួនយើងថាយើងឃើញហើយថារបបប្រៃផ្សៃយងក្នុងនេះវាប្រមាថតាំងពីព្រះមហាក្សត្រឡើងទៅវារំលោភរដ្ឋធម្មនុញ្ញវារំលោភមកលើយើងអញ្ចឹងតើយើងសុខចិត្តរស់នៅដល់ឲ្យវារំលោភឬក៏យើងត្រូវតវ៉ាមនុស្សយើងម្នាក់ម្នាក់កើតមកគង់មានថ្ងៃនឹងទទួលមរណៈទៅវិញតែនៅក្នុងបន្ទះនៃជីវភាពរស់នៅក្នុងពេលដែលយើងរស់នៅទៀតយើងត្រូវការកិត្តិយសជាមនុស្សយើងត្រូវការសុភមង្គលជាមនុស្សយើងមិនមែនសត្វដេរិឆានទេដូច្នេះបងប្អូនជនរួមជាតិកូនក្មួយជាទីគោរពជាទីស្រឡាញ់តោងពិចារណាថាតើយើងសុខចិត្តទទួលឲ្យជនប្រៃផ្សៃរបបរំលោភជាជន់យើងវាធ្វើអីស្រេចនឹងចិត្តឬយ៉ាងណានេះគឺជាទឹកដីព្រៃព្រឹក្សាគិរីបុព្វតាទ្រព្យសម្បត្តិដែលជាមរតករបស់បុព្វបុរសយើងបុព្វបុរសយើងឥតមានប្រដៅយើងឲ្យរស់ក្រោមការជិះជាន់